គ្នាសូមស្វាគមន៍មកកាន់ Channel មុំសៀសាជាថ្មីនៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញអ្នកពីវិធីធ្វើទឹកក្រូចឆ្មាសម្រាប់ការសម្រកទម្ងន់តើអ្នកកំពុងបារម្ភនឹងការឡើងទម្ងន់មែនទេអញ្ចឹងសូមបន្តទស្សនាវីដេអូនេះរហូតដល់ចប់ដើម្បីទទួលបានវិធីធ្វើទឹកក្រូចឆ្មាសម្រាប់ការគ្រប់គ្រងទម្ងន់របស់អ្នកថ្ងៃនេះខ្ញុំនឹងចែករំលែកអ្នកនៅវិធី2យ៉ាងក្នុងការធ្វើទឹកក្រូចឆ្មាសម្រាប់ការសម្រកទម្ងន់វិធីទី1គ្រឿងផ្សំដែលអ្នកត្រូវការគឺខ្ញីបន្ទាប់មកអ្នកត្រូវការជីអង្កាំបន្ទាប់មកទៀតអ្នកត្រូវការក្រូចឆ្មានិងចុងក្រោយអ្នកត្រូវការត្រសក់ជាដំបូងអ្នកត្រូវកាត់ក្រូចឆ្មាត្រសក់និងខ្ញីជាចំណិតស្ដើងក្រូចឆ្មាផ្ទុកទៅដោយវីតាមីនជាច្រើននិងអង់ទីអុកស៊ីដង់ហើយអាស៊ីតរបស់ក្រូចឆ្មាជួយរំលាយអាហារនិងការពារថ្លើមក្រូចឆ្មាក៏ត្រូវបានគេដឹងថាបង្កើនភាពធន់អាំងស៊ូលីននិងកាត់បន្ថយកម្រិតជាតិខ្លាញ់នៅក្នុងខ្លួនត្រសក់មានផ្ទុកនូវវីតាមីន A ជាច្រើនដែលជាសារធាតុប្រឆាំងអុកស៊ីតកម្មវីតាមីន C និងវីតាមីន B វីតាមីនទាំងអស់នេះត្រូវបានគេស្គាល់ថាជួយបណ្ដេញជាតិពុលត្រសក់ក៏អាចជួយក្នុងការសម្រកទម្ងន់បានផងដែរព្រោះវាជាអ្នករារាំងចំណង់អាហារនិងពោពេញទៅដោយជាតិសរសៃឆ្អែតខ្ញីជួយកាត់បន្ថយការឡើងក្បាលពោះគុណប្រយោជន៍របស់ខ្ញីគឺមានច្រើនលើសលប់វាមានលក្ខណៈសម្បត្តិប្រឆាំងនឹងការរលាកអាចជួយក្នុងការដុតបំផ្លាញជាតិខ្លាញ់និងថែមទាំងជួយបង្កើនប្រព័ន្ធភាពស៊ាំរបស់អ្នកទៀតផងជីអង្កាំជួយរំញោចអង់ស៊ីមរំលាយអាហារជួយសម្រកខ្លាញ់ក្បាលពោះនិងជាជំនួយក្នុងការរំលាយអាហារនិងបន្ថែមរសជាតិដ៏អស្ចារ្យជីអង្កាំក៏ជួយធ្វើឲ្យស្បែកភ្លឺថ្លានិងធ្វើឲ្យស្បែករបស់អ្នកមានសុខភាពល្អផងដែរឥឡូវសូមដាក់គ្រឿងផ្សំទាំងអស់ចូលក្នុងកែវរួចហើយចាក់ទឹកចូលអ្នកត្រូវទុកប្រហែល2ទៅ4ម៉ោងសិនមុនពេលពិសាទឹកនេះវិធីទី2គ្រឿងផ្សំដែលអ្នកត្រូវការមានដូចជាក្រូចពោធិ៍សាត់និងក្រូចឆ្មាជាដំបូងអ្នកត្រូវកាត់ក្រូចពោធិ៍សាត់និងក្រូចឆ្មាជាចំណិតស្ដើងបន្ទាប់មកអ្នកត្រូវដាក់គ្រឿងផ្សំទាំងអស់ចូលក្នុងកែវផ្លែក្រូចមានផ្ទុកនូវវីតាមីន C ប៉ុន្តែវាមិនមែនមានតែប៉ុណ្្នឹងទេការ៉ូតេណុយនិង flavonoid នៅក្នុងផ្លែក្រូចជួយបណ្ដេញជាតិពុលនិងរំញោចប្រព័ន្ធភាពស៊ាំការទទួលទានក្រូចឆ្មាអាចជួយរក្សាសំណើមនៅក្នុងរាងកាយដែលជួយកាត់បន្ថយការខ្សោះជាតិទឹកនិងអាចបង្កើនការរំលាយជាតិខ្លាញ់រួចហើយចាក់ទឹកចូលអ្នកត្រូវទុករយៈពេល2ទៅ4ម៉ោងមុនពេលពិសាទឹកនេះតោះតើមើលពីអត្ថប្រយោជន៍នៃការពិសាទឹកបន្សាបជាតិពុលការពិសាទឹកបន្សាបជាតិពុលអាចជួយឲ្យអ្នកស្រកទម្ងន់ជួយសម្រួលដល់ការរំលាយអាហារបានល្អនិងធ្វើឲ្យអ្នករីករាយជាងមុនវាក៏ជួយបង្កើនមុខងារប្រព័ន្ធភាពស៊ាំផងដែរជាការប៉ັດដែលថាការញ៉ាំផ្លែឈើនិងបន្លែនិងសូម្បីតែទឹកផ្លែឈើអាចជួយទ្រទ្រង់ប្រព័ន្ធភាពស៊ាំរបស់អ្នក
ការបន្សាបជាតិពុលចេញពីរាងកាយរបស់អ្នកធ្វើឲ្យមានតុល្យភាព pH ធ្វើឲ្យស្បែករបស់អ្នកមានភាពប្រសើរឡើងប្រសិនបើអ្នកមិនបានទទួលទានទឹកគ្រប់គ្រាន់ទេការបង្កើនបរិមាណទឹកក៏អាចធ្វើឲ្យអារម្មណ៍របស់អ្នកប្រសើរឡើងនិងផ្ដល់ថាមពលទៀតផងតើអ្នកគួរពិសាទឹកបន្សាបជាតិពុលនេះនៅពេលណាដើម្បីទទួលបានលទ្ធផលល្អសូមណែនាំអ្នកឲ្យពិសាទឹកនេះនៅពោះទទេជារៀងរាល់ព្រឹកហើយបន្តពិសាពេញមួយថ្ងៃប្រសិនបើអ្នកចង់ឃើញលទ្ធផលឆាប់ត្រូវប្រកាសថាពិសាទឹកនេះដំបូងគេនៅពេលព្រឹកមុនពេលញ៉ាំអាហាររយៈពេល30ទៅ45នាទីដើម្បីទទួលបានប្រសិទ្ធភាពខ្ពស់បំផុតខ្ញុំសង្ឃឹមថាវីដេអូនេះមានអត្ថប្រយោជន៍សម្រាប់អ្នកប្រសិនបើអ្នកចូលចិត្តវីដេអូនេះកុំភ្លេចឲ្យមេដៃម្នាក់មួយផងណាសូមចុច Subscribe ដើម្បីទទួលបានរូបមន្តនិងគន្លឹះបន្ថែមទៀតនៅពេលដែលខ្ញុំអាប់ឡូតវីដេអូថ្មីសូមអរគុណសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំសូមជួបតែសំណាងល្អជួបគ្នានៅវីដេអូក្រោយទៀត